សួស្តីអ្នកទាំងអស់គ្នាបាទឥឡូវនេះគឺយើងនឹងមករៀនពីការបកប្រែអត្ថបទម្ដងបាទតោះយើងទៅមើលអត្ថបទយើងជាមួយគ្នាអត្ថបទយើងមានចំណងជើងថា The Eurostar Train Driver អ្នកបើករថភ្លើងឲ្យក្រុមហ៊ុនឈ្មោះថា Eurostar Brian Law is a train driver for Eurostar លោក Brian Law គឺជាអ្នកបើករថភ្លើងឲ្យក្រុមហ៊ុនឈ្មោះថា Eurostar He drives high-speed trains in England and in Europe. គាត់បើករថភ្លើងល្បឿនលឿននៅក្នុងប្រទេសអង់គ្លេសហើយនិងនៅទ្វីបអឺរ៉ុប Brian works for 4 days a week. លោក Brian ធ្វើការ4ថ្ងៃក្នុងមួយសប្តាហ៍ Sometimes he's free at the weekend. ពេលខ្លះគាត់ទំនេរនៅថ្ងៃចុងសប្តាហ៍ But usually he works on Friday and Saturday. ប៉ុន្តែជាធម្មតាគាត់ធ្វើការនៅថ្ងៃសុក្រហើយនៅថ្ងៃសៅរ៍ Friday and Saturday are very busy days for Eurostar ថ្ងៃសុក្រហើយនិងថ្ងៃសៅរ៍គឺជាថ្ងៃដែលមមាញឹកសម្រាប់ក្រុមហ៊ុន Eurostar Because everybody wants to go on holiday ពីព្រោះគ្រប់គ្នាចង់ធ្វើដំណើរទៅឈប់សម្រាក or go home for the weekend ឬក៏ទៅផ្ទះសម្រាប់ថ្ងៃចុងសប្តាហ៍Eurostar runs every day ក្រុមហ៊ុន Eurostar បើកដំណើរការជារៀងរាល់ថ្ងៃ But it doesn't run on Christmas Day ប៉ុន្តែវាអត់បើកដំណើរការទេនៅថ្ងៃបុណ្យ Christmas The first train to Paris leaves London at 5:25 in the morning រថភ្លើងដំបូងដែលទៅទីក្រុងប៉ារីសចាក់ចេញពីទីក្រុងឡុងនៅម៉ោង 5:25 នាទីនៅពេលព្រឹកSo Brian starts work at 4:30 ដូច្នេះហើយលោក Brian ចាប់ផ្ដើមធ្វើការនៅម៉ោង 4 កន្លះ In one day he does 2 or 3 journeys between London and Paris ក្នុងមួយថ្ងៃគាត់ត្រូវធ្វើដំណើរ2ឬ3ដងដើម្បីធ្វើដំណើរពីទីក្រុងឡុងទៅប៉ារីស He finishes work at 12 noon គាត់បញ្ចប់ការងាររបស់គាត់នៅម៉ោង 12 ថ្ងៃត្រង់Sometimes he starts late ពេលខ្លះគាត់ចាប់ផ្ដើមយឺត at 4 p.m. នៅម៉ោង 4 រសៀល and works until 11:30 at night. Sometimes he doesn't go home at the end of the day. He stays in Paris. មានពេលខ្លះគាត់អត់ត្រឡប់ទៅផ្ទះទេនៅពេលដែលគាត់បញ្ចប់ការងារ He stays in Paris. គាត់ស្នាក់នៅទីក្រុង Paris. The journey ការធ្វើដំណើរ The journey takes 2 hours 15 minutes ការធ្វើដំណើរគឺចំណាយពេល2ម៉ោង15នាទី and the train travels at 300 km per hour រថភ្លើងធ្វើដំណើរក្នុងល្បឿន300 km ក្នុង1ម៉ោង It doesn't go so fast in the tunnel វាមិនធ្វើដំណើរល្បឿនលឿនខ្លាំងទេនៅក្នុងផ្លូវរូងក្រោមដីIt only goes at 160 km per hour វាធ្វើដំណើរត្រឹមតែល្បឿន160 km ក្នុង1ម៉ោងប៉ុណ្ណោះ When it travels through the tunnel នៅពេលដែលវាធ្វើដំណើរឆ្លងកាត់រូងក្រោមដី It carries 794 passengers វាផ្ទុកអ្នកដំណើររហូតដល់ទៅ294នាក់ When the train is in Franceនៅពេលដែលរថភ្លើងនៅក្នុងប្រទេសបារាំង Brian speaks to his controllers in French លោក Brian និយាយជាមួយនឹងអ្នកគ្រប់គ្រងរបស់គាត់ជាភាសាបារាំង His French is very good ភាសាបារាំងរបស់គាត់ល្អខ្លាំងណាស់ He has a lot of French friends គាត់មានមិត្តភ័ក្តិជាជនជាតិបារាំងជាច្រើននាក់ And his son Toby ហើយកូនប្រុសរបស់គាត់ឈ្មោះថា Toby goes to stay with them in Paris ក៏ធ្វើដំណើរទៅស្នាក់នៅជាមួយគាត់ផងដែរនៅក្នុងទីក្រុង Paris Brian earns 45,000 pounds a year លោក Brian រកចំណូលបាន 45,000 ក្នុងមួយឆ្នាំ In his free time he likes going out with his wife នៅក្នុងពេលទំនេររបស់គាត់ចូលចិត្តចេញទៅក្រៅជាមួយនឹងប្រពន្ធរបស់គាត់ Angela ដែលមានឈ្មោះថា Angela and walking their dogs ហើយនឹងបណ្ដាឆ្កែរបស់ពួកគេ
Angela is a chef Angela គឺជាចុងភៅ so she works at weekends too ដូច្នេះហើយគាត់ធ្វើការនៅថ្ងៃចុងសប្តាហ៍ផងដែរ She has Monday free and goes walking with Brian គាត់មានពេលសម្រាកនៅថ្ងៃច័ន្ទហើយគាត់ដើរលេងជាមួយនឹង Brian He has 25 days of holiday a year គាត់មានពេល25ថ្ងៃសម្រាប់ឈប់សម្រាកក្នុងមួយឆ្នាំ Where does he go on holiday តើគាត់នឹងធ្វើដំណើរទៅណានៅក្នុងថ្ងៃឈប់សម្រាករបស់គាត់ France of course says Brian លោក Brian បាននិយាយថាជាការពិតណាស់គឺទៅប្រទេសបារាំង